បាទសូមអរគុណសម្រាប់ការមកកាន់សាជាថ្មីសម្រាប់នឹងការរៀនការលេងបទចម្រៀងផ្សេងផ្សេងខ្លីៗងាយងាយដើម្បីក្នុងការនៅក្នុងឧបករណ៍អកដង់បាទសម្រាប់ក្នុងឱកាសពេលនេះលោកអ្នកបងប្អូនបានសម្ណើឲ្យខ្ញុំបានលេងបទចម្រៀងស្រណោះផ្ការាំងបាទហើយខ្ញុំនឹងលេងក្នុងទម្រង់មួយបែបងាយងាយស្រួលស្រួលដើម្បីលោកអ្នកបងប្អូនបានក្នុងការលេងបាទបាទហើយនៅក្នុងទម្រង់បែបស្រណោះផ្ការាំងនេះវាជាប្រភេទចង្វាក់រាំវង់បាទប្រភេទចង្វាក់រាំវង់អញ្ចឹងយើងដឹងជាដំបូងយើងដឹងពីរបៀបក្នុងការលេងក្នុងបទហ្នឹងលេងតុងអ្វីសិនប្រសិនបើយើងដឹងថាបទហ្នឹងយើងលេងតុងអ្វីមួយមានន័យថាយើងយល់ពីទម្រង់របៀបក្នុងការរត់ដៃក្នុងការលេងក្នុងទម្រង់បទហ្នឹងចង្វាក់នៅក្នុងទម្រង់បទស្រណោះផ្ការាំងចង្វាក់រាំវង់គឺបទក្នុងទម្រង់តុងរេមីណើពេលណាយើងយល់ពីទៅលើទម្រង់រេមីណើគឺមានណោតអាកររេហ្វាឡារេបាទប៉ុន្តែនៅក្នុងទម្រង់មួយគេហៅថាប្រភេទចង្វាក់ជាទូទៅយើងហៅថាជា scale pentatonic ទម្រង់ scale pentatonic គឺជាទម្រង់ scale ម្យ៉ាងដែលតែងតែប្រើបាចរិតរបស់ខ្មែរហើយក៏ជាបទចម្រៀងដែលទាំងអន្តរជាតិដែលគេក៏ប្រើដែរបាទថាតាមតាតូនិកហ្នឹងអញ្ចឹងផេនតាតូនិកពេលកណាយើងនិយាយផេនតាតូនិកគឺយើងចង់សម្ដៅទៅលើ5សំឡេងនៅក្នុង scale មួយបាទនេះគឺជាទម្រង់ផេនតាតូនិកមីណែទម្រង់មីណែបាទចឹងមានតែប៉ុណ្ណឹងទេបាទត្រឡប់ទៅត្រឡប់មកនៅតែប៉ុណ្ណឹងនៃតុងរេមើឬក៏យើងអាចនិយាយថាវាស្មើនឹងប្រភេទអាកោរេមីណាសេតបាទរេមីណា7អូខេអូខេអញ្ចឹងមកយើងសង្កេតទៅលើទម្រង់បែប scale pentatonic រឡាយលេងដូម៉ាសើវាស្មានដូ6បាទដូ6ឬក៏ដូ9បាទអញ្ចឹងពេលកណាយើងយល់ទម្រង់5សំឡេងដែលយើងនឹងលេងមេឡូឌីអញ្ចឹងមេឡូឌីនឹងរត់ហក់បាទនៅក្នុងទម្រង់បែបដូចដែរអញ្ចឹងចំណុចទី2ពេលដែលយើងគិតថាវាជាប្រភេទចង្វាក់រាំវង់បងប្អូនខ្លះគាត់តែងតែសួរថារំវង់មានច្រើនចង្វាក់ចង្វាក់ខ្ញុំគួរទៅយកចង្វាក់រំវង់មួយណាហើយរំវង់ច្រើនមែនតើអឺសំខាន់គឺយើងត្រូវបានស្ដាប់បទដើមសិនបាទស្រណោះផ្ការាំងឬក៏បទបាត់ដំងអីយ៉ាងទៅបាទតើវាជាប្រភេទចារឹកក្រាប្រភេទចារឹកឧបករណ៍ដែលស្គាល់លេងហ្នឹងគាត់ជាប្រភេទចារឹកបែបម៉េចចឹងណាបាទស្គរក៏លេងចារឹកបែបកង់គេច្រើនឬក៏ចារឹកបែបថាមានតុំបាទចារឹកនិយាយចំគឺយើងត្រូវស្ដាប់បទដើមសិនដើម្បីឲ្យដឹងថាបទហ្នឹងយើងលេងយ៉ាងម៉េចងាយស្រួលទៅពេលយើងយកចង្វាក់មកប្រើដើម្បីយើងឲ្យវាទៅតាមចារឹកនៃចង្វាក់រាំវង់ហ្នឹងទៅបាទអូខេអញ្ចឹងខ្ញុំសូមលេងយឺតៗដើម្បីឲ្យលោកអ្នកបងប្អូនដឹងថាយើងលេងបទ
ចន្លោះផ្ការាំងបាទបាទអញ្ចឹងមេឡូឌីយើងគឺនៅដដែលដដែលបាទអញ្ចឹងខ្ញុំសូមបង្ហាញទៅលើប្រភេទចង្វាក់ខ្ញុំចូលនៅក្នុង user folder ហើយខ្ញុំជ្រើសរើសយកចង្វាក់រំវង់បាទខ្ញុំស្ដាប់អូខេហើយខ្ញុំយកសំឡេងខ្ញុំ exit ឬក៏ខ្ញុំបដូរមកដល់ folder ឈ្មោះ Hakodeon សំឡេងគេចឹងអ្វីដែលខ្ញុំលេងមានណោត15សំឡេងហ្នឹងទេអញ្ចឹងអានេះឲ្យតែតម្រង់បែប pentatonic pentatonic ដូចខ្ញុំតែងតែបានបញ្ចូលលេងដល់បងប្អូនអញ្ចឹងគឺយើងប្រើតែ5សំឡេងនៅក្នុងតម្រង់ scale 1បាទអញ្ចឹងខ្ញុំសូមបង្ហាញក្នុងការលេងបទស្រណោះការរាំងទៅតាមការសំណុំពលោកអ្នកបងប្អូនបាទខ្ញុំលេងជូនបាទអញ្ចឹងយើងលក្ខណៈងាយងាយខ្លីៗស្រួលស្រួលបាទក៏លេងបាត់បានដែរបាទបើយើងចាំ introduction លេងក៏បានយើងមិនចាំ introduction យើងអាចលេងក្នុងទម្រង់ melody មួយចប់អញ្ចឹងអ្នកចម្រៀងគាត់នឹងអាចមានឱកាសបានក្នុងការចូលច្រៀងទៅតាមវគ្គ clear របស់បងគាត់មកដែរបាទបាទត្រូវ re minor ជាទម្រង់ងាយនៅលើបងប្អូនដែលចង់លេងប្រភេទឧបករណ៍អកដំបាទហើយរីឯក្នុងការប្រើអកដៃឆ្វេង
រេមីណើយើងអាចប្រើទម្រង់ពីណោតពីខ្ទង់រេនិងដូរីយ៉េសអាកូហ្វាយើងជួយខ្ទង់ហ្វាបាទអញ្ចឹងមានន័យថាទម្រង់មីណើយើងអាចប្រើពីម្រាមរីឯទម្រង់ម៉ាជើយើងប្រើទម្រង់តែមួយម្រាមផ្ដោតទៅលើខ្ទង់មួយបាទអញ្ចឹងរេមីណើអាហ្វាចូលនៅបងប្អូនតែអាចងាយស្រួលក្នុងការលេងប្រភេទអាកោនៅថ្នាក់ដៃឆ្វេងហើយក្នុងការប្រើប្រាស់ក្នុងអាកោក្នុងដៃឆ្វេងនោះគឺយើងតែងតែធ្លាក់រាល់ចង្វាក់ទី1មានន័យថាអូខេ1 2 3 4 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 1ហើយយ៉ាងណាមិញពេលដែលយើងរោលវគ្គចូលវគ្គផ្សេងផ្សេងយើងតែងតែរោលរាល់ចង្វាក់ទី2មែនទេយើងចុចចង្វាក់1 2 3 4 1តោះនេះណាបងប្អូនអញ្ចឹង1 2 3 4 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 1 Yes នេះគឺជារបៀបនៃការរោលពេលឆ្លងវគ្គបាទសូមអរគុណសម្រាប់ក្នុងការបង្ហាញខ្លីៗងាយងាយស្រួលស្រួលសម្រាប់លោកអ្នកបងប្អូនចង់លើកឧបករណ៍ហើយប្រសិនបើមានចម្ងល់ឬសូម reply ក្នុងការសាកសួរសំណួរហើយសូម subscribe ហើយនិង like channel គឺខ្ញុំផងបាទសូមអរគុណសូមជម្រាបលា